ថ្ងៃនេះយើងមកធ្វើត្រីសមុនវគ្គ2និយាយលេងណាបងប្អូនដោយសារតែកាលពីថ្ងៃមុនគឺខ្ញុំទិញត្រីមកតូចតូចពេកដល់ពេកអញ្ចឹងទៅពេលដែលខ្ញុំផ្លាស់សាច់វាគឺអត់សូវល្អទាល់តែសោះអញ្ចឹងហើយថ្ងៃនេះចង់មកសាកធ្វើម្ដងទៀតហើយសន្យានឹងខ្លួនឯងថានឹងធ្វើឲ្យបានល្អគឺផ្លាស់សាច់ត្រីឲ្យស្អាតតែម្ដងបងប្អូនអញ្ចឹងហើយថ្ងៃនេះគឺទិញត្រីរៀងធំធំបន្តិចយកមកធ្វើម្ដងបងប្អូនប៉ុន្តែជាដំបូងគឺយើងចាប់ផ្ដើមទៅបេះសណ្ដែកគួរជាមុនសិនទៅបងប្អូនគឺសណ្ដែកគួរនៅខាងក្រៅផ្ទះខ្ញុំហ្នឹងសណ្ដែកគួរស្រស់ស្រស់ល្អល្អបងប្អូនហ្នឹងហើយឃើញអត់នេះមកក្រាន់តែឃើញក៏ដឹងថាល្អដែរមែនអត់និយាយពីផ្លែវិញគឺល្អខ្លាំងមែនទែនផ្លែឡើងពេញដើមតែម្ដងបងប្អូនឡើងខៀវស្រងាត់ហ្នឹងហើយបន្ទាប់ពីបេះសណ្ដែកគួរហើយយើងចាប់ផ្ដើមមកបេះផ្លែត្រសក់ត្រសក់នេះវារៀងយូរខែដែរហើយអញ្ចឹងវាចិត្តងាប់ដើមហើយបងប្អូនវាអត់សូវមានផ្លែទេហើយនៅហ្នឹងគឺមានតាំងពីត្រឡាចមានតាំងពីអីទៀតបងប្អូនដើមត្រឡាចវិញសិតតែផ្លែតែម្ដងហ្នឹងហើយបន្ទាប់ពីបេះត្រសក់បាន2-3ផ្លែហើយជាមួយនឹងសណ្ដែកគួរបានរៀងច្រើនដែរហើយខ្ញុំក៏ចាប់ដើមដើរយកទៅធ្វើតែម្ដងហ្នឹងហើយដោយសារតែកាលពីថ្ងៃមុនខ្ញុំធ្វើត្រីសាម៉ុនកូនកាត់គឺធ្វើអត់បានល្អទាល់តែសោះបងប្អូនប្រហែលជាដោយសារតែត្រីតូចតូចពេកអញ្ចឹងហើយខ្ញុំផ្លាស់សាច់វាអត់បានល្អទាល់តែសោះថ្ងៃនេះខ្ញុំទិញត្រីឡើងធំធំយកមកផ្លាស់សាច់ម្ដងទៀតហើយខ្ញុំត្រូវតែផ្លាស់សាច់ឲ្យបានស្អាតម្ដងនេះគឺផ្លាស់ឲ្យស្អាតតែម្ដងបងប្អូនឥឡូវជាដំបូងគឺយើងចាប់ដើមបកស្បែកវាសិនបងប្អូននេះគឺបកអញ្ចឹងមកមើលទៅឡើងស្អាតតែម្ដងបងប្អូនធានាថាម្ដងហ្នឹងច្បាស់ជាផ្លះបានស្អាតល្អតែម្ដងបងប្អូនហ្នឹងហើយបកស្បែកមួយចំហៀងរួចហើយក៏យើងចាប់ផ្ដើមបកស្បែកមួយចំហៀងទៀតបកស្បែកវាឲ្យអស់ទៅព្រោះថាស្បែកវាស្វិតណាបងប្អូនអញ្ចឹងហើយបើយើងមិនបកគឺវាហូបអត់ដាច់ទេវាស្វិតមែនទែនបងប្អូនឃើញតែពេលខ្ញុំបកក៏ដឹងដែរថាវាស្វិតខ្លាំងមែនទែនហ្មងបងប្អូនស្វិតដល់ដូចស្បែកគោទៅហើយស្បែកត្រីសោះហ្នឹងបងប្អូនហ្នឹងហើយបកមកនេះឃើញថាបកយ៉ាងណាក៏នៅតែអត់ស្អាតសង្ស័យមកពីខ្ញុំនឹងមិនចេះបកទេមិនដឹងបងប្អូនមិនមែនមកពីត្រីទូចត្រីធំអីទេដឹងហ្នឹងហើយបន្ទាប់ពីបកហើយចាប់ផ្ដើមផ្លេះយកសាច់តែម្ដងទៅបងប្អូនគ្រាន់តែចេញមកខ្ញុំដឹងថាច្បាស់ជាអត់បានល្អទៀតហើយមើលទៅបងប្អូនអើយមែនមកពីត្រីតូចទេតាមើលទៅមកពីខ្ញុំនឹងអត់ចេះជាសាច់ត្រីដល់ពេលអញ្ចឹងទៅមានជាបានល្អឯណាបងប្អូនហ្នឹងហើយឥឡូវយើងចាប់ផ្ដើមជាមកនេះគឺជាបែបហ្នឹងមកបងប្អូនហើយត្រីនេះវាមានឆ្អឹងនៅកំណាត់ខាងក្រោមខាងលើនេះគឺវាអត់មានឆ្អឹងទេអញ្ចឹងយើងវះយកតែសាច់ខាងលើហ្នឹងមកបងប្អូនហើយអាក្រោមហ្នឹងគឺយើងយកទៅដកឆ្អឹងវាចេញតែអានេះគឺអត់មានឆ្អឹងទេយើងមិនចាំបាច់ដកឆ្អឹងទេបងប្អូនហ្នឹងហើយផ្លះវារហូតតលតែហើយនិយាយទៅត្រីនេះគឺតែ4ក្បាលទេបងប្អូនអត់ច្រើនទេត្រីធំធំតែវា4ក្បាលអញ្ចឹងសាច់វាក៏ក្រាន់ច្រើនដែរប៉ុន្តែដោយសារតែខ្ញុំហ្នឹងអត់សូវពូកែផ្លះវះសាច់នឹងទេនិយាយរួមទៅមកពីខ្ញុំអត់ចេះវះទេបងប្អូនមិនមែនមកពីត្រីតូចត្រីធំទេហើយនេះគឺជាត្រីស្ទឹងបងប្អូនបានខ្ញុំហ៊ានហូបឆៅអញ្ចឹងណាបើត្រីស្រែវិញយើងហូបឆៅក៏វាអត់កើតដែរព្រោះថាវាស្អាតអញ្ចឹងណាបងប្អូនដូចជាត្រីផ្ទក់ត្រីអណ្ដែងអីគឺហូបអត់កើតទេសម្រាប់ខ្ញុំព្រោះថាខ្ញុំអត់សូវជួយចិត្តស្អាតដែរបងប្អូនហ្នឹងហើយប៉ុន្តែសម្រាប់ត្រីស្ទឹងនេះវិញគឺយើងយកទៅច្បាច់ជាមួយនឹងក្រូចឆ្មាវាដូចតែត្រីឆ្អិនអញ្ចឹងបងប្អូនដោយសារតែយើងដាក់ក្រូចឆ្មាច្រើនអញ្ចឹងណាបងប្អូនហ្នឹងហើយបន្ទាប់ពីយើងផ្លះសាច់ត្រីនឹងរួចហើយយើងចាប់ដើមមកចិតក្រូចឆ្មាតែម្ដងបងប្អូននេះក្រូចឆ្មាយើងចិតឲ្យរៀងច្រើនបន្តិចទៅព្រោះថាសាច់ត្រ
្រៃនេះពេលដែលយើងច្របាច់ជាមួយនឹងទឹកក្រូចឆ្មារហើយវាដូចទឹកត្រីឆ្អិនអញ្ចឹងបងប្អូនហ្នឹងហើយនេះបានហើយហើយជាដំបូងគឺខ្ញុំចាប់ដើមលាងដៃដោះជាមួយនឹងក្រូចឆ្មារកុំឲ្យបងប្អូនថាខ្ញុំហ្នឹងគ្មានអនាម័យអញ្ចឹងណាបងប្អូនតាមការពិតទៅរាល់ពេលដែលយើងធ្វើម្ហូបហូបគ្មានពីណាគេពាក់ស្រោមដៃទេមែនអត់ហ្នឹងហើយប៉ុន្តែមុននឹងធ្វើគឺខ្ញុំតែងតែលាងសម្អាតជាច្រើនដងបងប្អូនប៉ុន្តែបងប្អូនខ្ញុំអត់បានបង្ហាញអញ្ចឹងណាហើយបងប្អូនចេះតែថាខ្ញុំអត់អនាម័យអត់អនាម័យឥឡូវខ្ញុំដោះឲ្យបងប្អូនមើលគឺដោះក្រូចឆ្មារឡើងស្អាតហើយខ្ញុំបង្ហាញមកអំបញ្ញមិញហ្នឹងបងប្អូនហ្នឹងហើយបើខ្ញុំដោះស្អាតប៉ុណ្ណឹងហើយបងប្អូននៅតែថាគ្មានអនាម័យទៀតខ្ញុំក៏មិនដឹងធ្វើម៉េចដែរបងប្អូនហ្នឹងហើយអរគុណច្រើនសម្រាប់ការខមមិនទាំងអាក្រក់ទាំងល្អអញ្ចឹងណាហ្នឹងហើយបន្ទាប់មកយើងច្របាច់ក្រូចឆ្មារដាក់រៀងច្រើនបន្តិចហើយយើងក៏ចាប់ផ្ដើមច្របាច់ច្របល់សាច់ត្រីជាមួយនឹងទឹកក្រូចឆ្មារឲ្យសព្វទៅបងប្អូនឃើញអត់ពេលដែលយើងដាក់ជាមួយនឹងក្រូចឆ្មារហើយសាច់ត្រីឡើងស្លេកដូចឆ្អិនអញ្ចឹងបងប្អូនហើយខ្ញុំក៏ចាប់ផ្ដើមពូតយកទឹកវាចេញពូតយកទឹកចេញពីត្រីហ្នឹងបងប្អូនជាមួយនឹងក្រូចឆ្មារយើងហ្នឹងយើងច្របាច់មកពេលដែលយើងច្របាច់អញ្ចឹងវាឡើងខ្លាយទៅជាត្រីឆ្អិនហើយបងប្អូនគឺពូតអញ្ចឹងមកបន្ទាប់ពីយើងពូតអញ្ចឹងហើយយើងពូតតាល់ទៅហើយទៅបងប្អូនហើយយើងយកទឹកហ្នឹងទៅដាំទៅដាំឲ្យពុះហើយយើងយកមកចាក់ក្នុងត្រីនឹងវិញទៅវាដូចខ្លាយទៅជាត្រីឆ្អិនដែរបងប្អូនបាទហើយបន្ទាប់មកយើងចាប់ផ្ដើមលើកដាក់ដាំតែម្ដងទៅបងប្អូនព្រោះថាភ្លើងយើងក៏ឆេះហើយដែរអញ្ចឹងណាហ្នឹងហើយឲ្យដាក់ថែមទឹកបន្តិចទៀតផងព្រោះថាទឹកត្រីដែលចេញពីត្រីយើងមិញហ្នឹងគឺវាតិចទេអញ្ចឹងយើងដាក់ទឹកបន្ថែមបន្តិចទៀតមកហើយបន្ទាប់មកយើងដាក់គ្រឿងចូលគឺមានជាមួយនឹងទឹកត្រីជាមួយនឹងប៊ីចេងហើយជាមួយនឹងស្ករបងប្អូនដាក់ចូលមកដាក់ចូលមកហើយយើងដាំឲ្យវាពុះទៅបន្ទាប់មកយើងមករៀបសាច់ត្រីរបស់យើងទៅឲ្យដូចជាត្រីសាម៉ុនណាបងប្អូនហ្នឹងហើយមិនបាច់ចាំទៅទិញត្រីសាម៉ុនឲ្យអស់លុយអីយើងហូបតាហ្នឹងទៅព្រោះថាយើងអត់សូវមានលុយដែរបងប្អូនហ្នឹងហើយបន្ទាប់មកយើងដាក់ជាមួយនឹងម្ទេសហើយជាមួយនឹងសណ្ដែកដីបុកជាមួយនឹងខ្ទឹមបំពង់ស្លឹកខ្ទឹមហើយជាមួយនឹងម្ទេសបងប្អូនហើយចុងក្រោយគឺជាមួយនឹងសណ្ដែកគួរយើងចិតជាចំណិតបញ្ឆិតបញ្ឆិតទៅដើម្បីដាក់ទៅឃើញស្អាតផងបងប្អូនហ្នឹងហើយបន្ទាប់ពីយើងរាយហើយយើងចាប់ផ្ដើមមកលើកតែម្ដងទៅព្រោះថាទឹកយើងពុះហើយយើងលើកមកចាក់នៅបន្លោះកណ្ដាលយើងធ្វើជាម្ជូរផងបងប្អូនឥឡូវរួចរាល់ហើយមើលទៅឡើងតំណងតែម្ដងបាទបងប្អូនទាំងអស់គ្នាឥឡូវត្រីសាម៉ុនកូនកាត់វគ្គ2របស់យើងបានឆ្អិនហើយនៅអ្នកនេះហ្នឹងហើយនិយាយលេងណាគឺដោយសារតែខ្ញុំធ្វើកាលពីមុនវាអត់វាអត់សូវបានល្អអញ្ចឹងណាដោយសារត្រីទុយទុយពេកហើយម្ដងនេះទិញត្រីធំនៅតែភ្លះអត់បានល្អដែរចង់បញ្ចប់គឺដោយសារតែខ្ញុំអត់សូវចេះភ្លះទេបងប្អូនហ្នឹងហើយមកឥឡូវយើងចាប់ផ្ដើមមកភ្លក់តែម្ដងទៅចាំមើលតើឆ្ងាញ់ប៉ុណ្ណានេះត្រីធំហ៎បងប្អូនម្នាក់ម្នាក់ហាននេះមិនស្រាថ្នាំអីណាបងប្អូនទឹកជលក់យើងទេតិចច្រឡំថាស្រាថ្នាំអីទៅមកជលក់ម្នាក់ម្នាក់អាចដែកមួយគូមកនេះវារឿងធំធំគ្រាន់បានផ្លះបានធំធំបន្តិចបងប្អូននេះម្នាក់ជួយលក់មកនេះម
ែមជាតិហ្មងបងប្អូនយល់មកអូយមែនណាបាយមែនយកសាច់វែងនេះមែនណាដូចត្រីសមុនពិតពិតហ្មងបងប្អូននេះលក់មកមែនណាលក់មកខ្ជិលចាប់មកជិលលក់មកyou